ពានរង្វាន់បាល់ទាត់7មករាឆ្នាំ2022ប្រចាំស្រុកកំពង់ត្រឡាចបានទៅក្រុមកីឡាករ ICG រោងចក្រពានរង្វាន់បាល់ទាត់7មករាឃូបលើកទី41នៅស្រុកកំពង់ត្រឡាចឆ្នាំ2022ត្រូវបានក្រុមកីឡាករ ICG រោងចក្រដណ្ដើមបានជ័យលាភីលេខ1ប្រចាំឆ្នាំបន្ទាប់ពីបានប្រកួតប្រជែងអស់រយៈពេល2សប្ដាហ៍ដែលការប្រកួតដណ្ដើមជ័យលាភីផ្ដាច់ព្រាត់នេះ បានធ្វើឡើងកាលពីព្រឹកថ្ងៃទី7ខែមករាឆ្នាំ2022ក្រោមអធិបតីភាពអាយឧត្តមកឹមសៀប្រធានក្រុមការងារថ្នាក់កណ្ដាលចុះមូលដ្ឋានស្រុកកំពង់ត្រឡាចគណៈកម្មការរៀបចំការប្រកួតបានឲ្យដឹងថាដើម្បីចូលរួមអបអរសាទរអនុស្សាវរីយ៍ថ្ងៃជ័យជំនះ7មករាជារៀងរាល់ឆ្នាំនៅស្រុកកំពង់ត្រឡាចតែងតែបង្កើតគណៈកម្មការរៀបចំការប្រកួតដណ្ដើមពានរង្វាន់7មករាប្រចាំស្រុកកំពង់ត្រឡាច ដើម្បីបំផុសឲ្យស្រទាប់យុវជនចំនួនក្រោយស្គាល់ពីគុណតម្លៃនៃថ្ងៃ7មករាដែលជាថ្ងៃកំណត់ទី2របស់យើងម្នាក់ៗមិនអាចបំភ្លេចបានការប្រកួតដណ្ដើមពានរង្វាន់នាឆ្នាំនេះគឺមានកីឡាករចំនួន15ក្រុមមកពីបណ្ដាឃុំនានាក្នុងស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងមានប្រសាសន៍នៅក្នុងឱកាសនោះឯកឧត្តមកឹមសៀប្រធានក្រុមការងារថ្នាក់កណ្ដាលចុះមូលដ្ឋានស្រុកកំពង់ត្រឡាចបានគូបញ្ជាក់ថាការប្រកួតបាល់ទាត់នាពេលនេ
ដែលជាមរតកដ៏មានតម្លៃសម្រាប់ប្រជាជាតិទាំងមូលអាចឧត្តមបានមានប្រសាសន៍បញ្ជាក់ទៀតថាក្នុងរបបប៉ុលពតបីឆ្នាំ8ខែនិង20ថ្ងៃអ្វីៗទាំងអស់ត្រូវបំផ្លាញខ្ទេចគ្មានសល់កម្ពុជាបានធ្លាក់ដល់ចំណុចសូន្យ ប៉ុន្តែក្រោយថ្ងៃជ័យជំនះ7មករាមួយពាន់ប្រាំបួនរយចិត្តសិបប្រាំបួនអ្វីៗចាប់ផ្ដើមមានការរីកចម្រើនលើគ្រប់វិស័យជាមួយនេះវិស័យកីឡាក៏ចាប់ផ្ដើមកសាងឡើងជាបន្តបន្ទាប់ផងដែរហើយបានរីកចម្រើនរហូតមកដល់សប្ដាហ៍នេះកម្ពុជាមានកីឡាករឆ្នើមលើឆាកជាតិនិងអន្តរជាតិធ្វើឲ្យពិភពលោកទាំងមូលកាន់តែបានស្គាល់កម្ពុជាយ៉ាងច្បាស់ផងដែរឯកឧត្តមបានផ្ដាំផ្ញើដល់យុវជនយុវនារីទាំងអស់ ចូលរួមគាំទ្រវិស័យកីឡារបស់ខ្លួននិងចូលរួមលេងឲ្យបានច្រើនព្រោះថាការលេងកីឡាវានាំឲ្យមានសុខភាពល្អហើយយុវជនត្រូវជៀសវាងឲ្យផុតពីគ្រឿងញៀននិងអំពើអបាយមុខផ្សេងៗនៅក្នុងសង្គមនៅក្នុងឱកាសនោះគណៈអធិបតីបានប្រគល់ពានរង្វាន់លេខ1ដល់ក្រុមកីឡាករ ICG រងចក្រពានមួយគ្រឿងនិងថវិកា1លាន20ម៉ឺនរៀលចំណែកឯលេខ2ទទួលបានថវិកា80ម៉ឺនរៀលនិងលេខ3ទទួលបានថវិកា60ម៉ឺនរៀល ចំពោះក្រុមកីឡាករដែលពុំបានទទួលជ័យលាភីផ្ដល់ជូនរង្វាន់លើកទឹកចិត្ត